សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងនឹងសិក្សាតង់ជាមួយនឹង tangent constraint tangent constraint គឺជា constraint មួយប្រើឲ្យធាតុពីរគឺវាប៉ះគ្នាហើយខ្ញុំចូលទៅបង្កើត sketch មួយឥឡូវខ្ញុំ click ទៅលើ sketch ហើយខ្ញុំបង្កើតរង្វង់អូខេហើយខ្ញុំ click វាខ្ញុំ move វាចេញក្រៅបន្តមកទៀតខ្ញុំបង្កើតជាបន្ទាត់មួយ click លើវាមកdouble click ដើម្បីផ្ដាច់វាខ្ញុំចង់ឲ្យបន្ទាត់នេះប៉ះជាមួយនឹងធ្នូនៃរង្វង់អញ្ចឹងខ្ញុំ select ទៅលើរង្វង់ក៏បានឬនេះក៏បានតាមចិត្តរបស់យើងអញ្ចឹងយើង click select ទៅវាមកហើយយើងចុច shift ចុចទៅលើបន្ទាត់ហ្នឹងហើយយើងចូលទៅកន្លែង more ហើយយើងយកពាក្យថា tangent click លើវាមកអញ្ចឹងយើងឃើញថាបន្ទាត់នេះគឺវាប៉ះគ្នាទោះបីវានៅឆ្ងាយក៏ដោយនៅពេលណាយើងបន្លាយវាគឺយើងទាញបន្លាយវាមកគឺវាប៉ះគ្នាហើយនៅទោះបីយើង click resize ទំហំរបស់រង្វង់នឹងក៏ដោយក៏បន្ទាត់ហើយនឹងធ្នូរង្វង់នឹងគឺវាប៉ះគ្នាដោយសារតែ constraint នេះវាប៉ះនៅកន្លែងនេះឥឡូវខ្ញុំ move នេះទៀតទោះបីយើង move យ៉ាងម៉េចក៏វានៅតែប៉ះគ្នាដែរអាហ្នឹងគេហៅថា tangent constraint ខ្ញុំ move ឡើងលើហើយខ្ញុំ control A ដើម្បី select យកទាំងអស់ហើយចុច delete key ហើយខ្ញុំបង្កើតរង្វង់មួយទៀតអូខេខ្ញុំបង្កើតរង្វង់មួយទៀតដែរខ្ញុំដាក់តូចតិចទៅបន្តមកទៀតខ្ញុំចង់ឲ្យរង្វង់ហ្នឹងគឺវាប៉ះគ្នាកន្លែងធ្នូហ្នឹងអញ្ចឹងខ្ញុំ select ទៅលើរង្វង់ទី1ចុច shift ចុចទៅលើរង្វង់ទី2ហើយបន្តមកទៀតខ្ញុំចូលទៅកន្លែង more ហើយខ្ញុំយកពាក្យថា tangent click ទៅវាមកអញ្ចឹងគឺវាបន្ទាត់សំទោសរង្វង់ពីរហ្នឹងគឺវាប៉ះគ្នាឥឡូវខ្ញុំ zoom នេះតូចតិចខ្ញុំ scale វាតូចទោះបីវាធំតូចមិនក៏ដោយគឺវានៅតែប៉ះគ្នាដដែលហើយអានេះក៏នៅពេលណាយើង move វាក៏វានៅតែប៉ះគ្នាដែរប៉ះកន្លែងធ្នូនឹងអាហ្នឹងគេហៅ tangent constraint ហើយខ្ញុំចុច control A ហើយខ្ញុំលុបចេញខ្ញុំចូលទៅបង្កើតមួយទៀតហើយខ្ញុំបង្កើតធ្នូម្ដង click ទៅលើ add អូខេហើយខ្ញុំបង្កើតវារបៀបនេះមកបន្តមកទៀតដល់ខ្ញុំបង្កើតរង្វង់មួយខ្ញុំ click sketch ចូលទៅ cycle ខ្ញុំបង្កើតរង្វង់ហើយខ្ញុំធ្វើការ select វាខ្ញុំចង់អាធ្នូនេះប៉ះគ្នានឹងធ្នូនេះអញ្ចឹងខ្ញុំ select ទៅលើធ្នូទី1ហើយចុចជាមួយនឹងធ្នូនៃរង្វង់ហើយចូលទៅកន្លែង more click យកពាក្យថា tangent អញ្ចឹងយើងឃើញវាប៉ះគ្នាឥឡូវខ្ញុំ resize ទៅមុខនេះតូចតិច click select លើវាយើង resize វាតូចអានេះក៏អញ្ចឹងដែរយើងអាច click select ទៅវាហើយយើងចាប់ដើមចុចទៅលើសញ្ញាព្រួញហើយអូសចូលក្នុងអញ្ចឹងទោះបីយើង move sketch មួយណាក៏ដោយក៏វានៅតែប៉ះគ្នាដដែលអាហ្នឹងគេហៅថា tangent constraint តទៅយើង click close មកអូខេអញ្ចឹងសម្រាប់មេរៀននេះយើងរៀនឲ្យតូនជាមួយនឹង tangent constraint សូមអរគុណសូមជម្រាបលា